Hello ល្ហុងទុំទៀតហើយទុំដើមហ្មងអូយមួយវាធ្ងន់ឡើងកដុកដុកឃើញទូចចឹងឯណាអឺសម្រាប់ទឹកជីដែលខ្ញុំកំពុងធ្វើនេះមានតែល្ហុងហើយនិងស្កររងូឯងទម្ងន់វាស្មើគ្នា1គីឡូទៅ1គីឡូមកតែសបកអានេះយើងចិត្តសបកចេញណាតិចទៀតណាចិត្តសបកចេញតែគ្រាប់អត់យកចេញទេហើយកុំឲ្យយកល្ហុងខូចល្ហុងអាលួយមកធ្វើអូយធ្ងន់កដុកដុកហ្មងនេះយើងធ្វើហើយយើងលាយចូលគ្នាហើយយើងទុកវាមួយឆ្នាំមួយឆ្នាំទៅ3ឆ្នាំរត់តែល្អអូយមើលសាច់គេសបកអត់ដាក់ឯណាសូមបញ្ជាក់អត់ដាក់សបកអីតែគ្រាប់ហើយនឹងសាច់យើងដាក់ទាំងអស់នេះយើងចិត្តសបកឲ្យស្អាតចឹងទៅយើងអាចកច្រាំវាបានណាល្ហុងនេះទាំងអស់1គីឡូ2ខាំអញ្ចឹងថ្ងៃនេះឈូសបដ ாய் អត់ហាន់ទេខ្ជិលហាន់វាធ្វើបដាហាន់សាច់វិញញ៉ាំបដាឆ្ងាញ់ទុកវាតែ1គីឡូ2ខាំឯងលួចលួចញ៉ាំបានពីរដុំដែរនិយាយពីអាប៉ោងនេះឡងផ្អែមឈូសហើយហើយនេះអឺមដាក់តស្កររងូមកហើយកូរចូលគ្នាមកភ័យខ្លាចតែអត់ចូលក្នុងកន្លនេះផងនេះសបកនេះអត់ចោលទេណាអានេះយកទៅធ្វើដាក់លាយមួយដីជីតស្ករនេះដាក់ទងន់វាស្មើគ្នានេះឥឡូវយើងមិនបាច់ដាក់ចូលក្នុងនេះទេណាកុំបាក់លាងពីរដងអញ្ចឹងចាក់ល្ហុងចូលក្នុងនេះហើយច្បល់វាហើយចាំចាក់ចូលក្នុងកន្លនិយាយទៅទឹកជីមួយនេះអត់យ៉ាប់ធ្វើទេមានតែពីរមុខនឹងទេហើយទម្ងន់វាស្មើគ្នានិយាយទៅណាគ្រាន់តែថាយើងចាំយូរបន្តិចចាំពី1ឆ្នាំទៅ3ឆ្នាំរត់តែល្អតានហើយហើយកោហើយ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 អញ្ចឹងយើងក្របវាទុកទៅមួយឆ្នាំដាក់នៅម្លប់អូយកន្លនេះបើបានធ្វើ1គីឡូកន្លះ1គីឡូកន្លះល្មមនេះអានេះ1គីឡូ2អញ្ចឹងសម្រាប់ទឹកជីនេះយើងប្រើបានរាល់7ថ្ងៃម្ដងណាយើងដួសម្លាយទឹកតែ 20 cc ឯង